ធ្លាប់តែលើគេដាក់រហស្សនាមឲ្យកប៉ាល់ទីធនីថាជា Unsinkable Ship ឬក៏កប៉ាល់ដែរមិនអាចលេចតែថ្ងៃនេះនាំឲ្យគេមកស្គាល់នារីម្នាក់ដែលត្រូវបានគេដាក់រហស្សនាមឲ្យថា Miss Unsinkable ឬក៏នារីដែរមិនអាចលេចលងមូលហេតុដែលគាត់ទទួលបានងារនេះដោយសារគាត់ធ្វើដំណើរនៅលើកប៉ាល់បងប្អូនទាំង3នេះអូឡាំពិកទីតនីជាមួយនឹងព្រីតនីប៉ុន្តែគាត់គឺអត់មានរងគ្រោះថ្នាក់អីទាំងអស់គាត់កើតថ្ងៃទី2ខែ10ឆ្នាំ1887គាត់ជាកូនច្បងក្នុងចំណោមបងប្អូន9នាក់ម្ដាយគាត់គឺជាអ្នកបម្រើការនៅលើកប៉ាល់ហើយគាត់ក៏ដើរតាមកំឡងរបស់ម្ដាយដែលខ្លះជាអ្នកបម្រើការនៅលើកប៉ាល់នៅអាយុ21ឆ្នាំនៅឆ្នាំ1911នឹងបានធ្វើការនៅលើកប៉ាល់អូឡាំពិកដែលកាលនោះវាគឺជាកប៉ាល់ដែលប្រណិតជាងគេនិងធំជាងគេនៅឆ្នាំដដែលកប៉ាល់អូឡាំពិកក៏បានបុកជាមួយនឹងទូកចម្បាំងហើយក៏វារងការខូចខាតដូចក្នុងរូបខាងលើនេះដែរប៉ុន្តែនាងគឺមានបញ្ហាអីទេរួមជាមួយនឹងអមារសេងទៀតព្រោះអីទូកក៏បានលិចទេមួយឆ្នាំក្រោយមកនាងត្រូវបានគេផ្លាស់ឲ្យទៅធ្វើការនៅលើកប៉ាល់ទីតានិកដែលវាប៉និតនឹងធំជាងកប៉ាល់អូឡាំពិកទៅទៀតប៉ុន្តែជាអកុសលការធ្វើដំណើរលើកដំបូងរយៈពេលត្រឹមតែ4ថ្ងៃទេវាក៏បានលិចហើយនាងក៏អាចរួចរស់ជីវិតបានពេលនាងនៅលើទូកសង្គ្រោះលេខ6នឹងអ្នកធ្វើការជាមួយគ្នាបានយកទីរួមម្នាក់ឲ្យនាងមើលថែពេលដែលគេជួយសង្គ្រោះនាងបានទៅដល់អាមេរិកមានរីម្នាក់អាចសន្មតថាជាម្ដាយរបស់ទីរួមនោះបានចាប់យកទីរួមនោះចេញពីនាងហើយអោបព្រុតទាំងយំចេញទៅដោយអត់និយាយមួយម៉ាត់4ឆ្នាំក្រោយមកនៅក្នុងសង្គ្រាមលោកទី1នាងបានធ្វើជា Nurse នៅក្នុងកប៉ាល់ Britannic ហើយវាក៏បានបើកប៉ះជាមួយនឹងមានបង្កប់ខំទឹករបស់អាឡឺម៉ង់ក៏បានលេចហើយនាងក៏អាចរួចរស់ជីវិតបានម្ដងទៀតតែសារគាត់មែនតាអត់រៀងហើយក៏មានអ្នកខ្លះគេនិយាយថាមិនដឹងថាគាត់សំណាងឬក៏គាត់សយទេព្រោះអីកប៉ាល់បងប្អូនទាំង3នេះគាត់ជិះគឺមានគ្រោះថ្នាក់ទាំង3ជួបគ្រោះថ្នាក់3ដងក៏គាត់នៅតែបន្តធ្វើការលើសមុទ្រដែររហូតដល់ឆ្នាំ1950ទើបគាត់ចូលនិវត្តន៍នៅឆ្នាំ1971គាត់បានស្លាប់នៅអាយុ83ឆ្នាំដោយសារជំងឺកាំងបេះដូង